Tập trung thích được bắt đầu.
chạp bác ơn. Tụng nó sẵn hết. Thank you.
ក្រោយនេះក្រោយខ្លួនឯងនេះមកក្រោយនេះហើយអឺលើករត់មកដាក់នេះមើលតិចអឺនោះត្រង់ឯងមិញបើហត់មិញទៅផ្ទួមិញទៅទៅតោនតោនអត់ត្រូវទេណាអូត្រូវដាក់រត់ចាក់អូមើលនេះណាក្រៅនេះក្រៅនេះនេះនេះនោះចេញមកនេះបាត់ហើយណែនេះបាត់បាត់នេះនេះនេះរត់ទៅណាទៅណាទៅបាត់បាត់មកផ្ទុះមួយទៀតកណ្ណារត់មកកណ្ណាលើកលឹងណាស់ទៀតអូយត្រូវយក3បាត់ហើយI don't know.
nào bắt. Nó mèo. Bán bắt tên nào bán mà ไปเลยเล็ดไปเลยอ้อปัดจนได้ไปป่ามือเล็ดนี่มือไตรอําเภอไตรอ่ะไตรท่อมไตรอ่ะอุ้ยทำหมดทุกอย่างที่ได้